ជាដំណឹងល្អក្រុមហ៊ុនជប៉ុនមីនីបៀនឹងបើកការសាងសង់រោងចក្រថ្មីលើដី50ហិកតានៅក្នុងខេត្តពោធិ៍សាត់សូមគោរពជម្រាបសួរពុកម៉ែបងប្អូនក្រុមហ៊ុនមីនីបៀមីស៊ូមីដែលជាក្រុមហ៊ុនធំរបស់ប្រទេសជប៉ុននិងសាងសង់រោងចក្រទី2របស់ខ្លួននៅកម្ពុជាដែលមានទីតាំងស្ថិតនៅក្នុងស្រុកក្រកោខេត្តពោធិ៍សាត់លើផ្ទៃដី50ហិកតាបន្ទាប់ពីដំណើរការជោគជ័យរោងចក្រទី1នៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនេះបើយោងត
2024 បានឲ្យដឹងថាគម្រោងរោងចក្រទី 2 របស់ក្រុមហ៊ុន Minebea Mitsumi នេះចាប់ផ្ដើមសាងសង់នៅខែកញ្ញាឆ្នាំ 2024 នេះខណៈក្រុមហ៊ុននឹងបោះទុនវិនិយោគសរុបប្រមាណជា 650 លានដុល្លារសហរដ្ឋអាមេរិកនឹងអាចបង្កើតការងារបានរាប់ពាន់កន្លែងជូនពលរដ្ឋ ក្នុងតំបន់ផងដែលនៅពេលរោងចក្រមួយនេះដំណើរការសម្រាប់ការបើករោងចក្រទី2នេះខាងក្រុមហ៊ុននឹងធ្វើការកាត់បន្ថយប្រតិបត្តិការមួយចំនួននៅក្នុងប្រទេសសិង្ហបុរីដោយផ្ទេរមករោងចក្រថ្មីនៅកម្ពុជានេះបន្ថែមទៀតផងសូមជម្រាបជូនថាក្រុមហ៊ុន Minebea Mitsumi បានបើកដំណើរការអាជីវកម្មរបស់ខ្លួនដំបូងបំផុតនៅប្រទេសកម្ពុជាកាលពីឆ្នាំ 2011 ដោយវិនិយោគលើមុខសញ្ញាផលិតម៉ូទ័រខ្នាតតូចម៉ូទ័រកង្ហារគ្រឿងបំណែកម៉ាស៊ីនឧបករណ៍ optic សម្រាប់ទូរស័ព្ទ បិច electronic ឧបករណ៍រំញ័រសម្រាប់ហ្គេមកុំព្យូទ័រគ្រឿងបង្គុំសៀគ្វីអេឡិចត្រូនិកផ្ទាំងបញ្ចេញពន្លឺ LED ឧបករណ៍វាស់ជាតិស្ករក្នុងឈាមនិងប្រព័ន្ធអំពូលភ្លើងសាធារណៈឆ្លាតវៃហើយបច្ចុប្បន្នក្រុមហ៊ុនកំពុងផ្តល់ឱកាសការងារជូនប្រជាពលរដ្ឋចំនួន 6,911 នាក់ដោយក្រុមហ៊ុននេះផ្ទាល់សូមអរគុណ